គ្រប់នឹងជំរាបសួរអស់លោកលោកស្រីក្រុមប្រិយមិត្តជាទីមេត្រីមាសសូនីតានិងតារាម៉ូដែលរូបសង្ហាជនជាតិមីយ៉ាន់ណាលោកផាក់តាកនបានជួបគ្នាលើកដំបូងនៅក្នុងកម្មវិធីនៅប្រទេសសង្ហបុរីតោះយើងចង់ដឹងថាព័ត៌មាននេះយ៉ាងណាដែរតាមដានព័ត៌មានទាំងអស់គ្នាកញ្ញាមាសសូនីតាគឺជាតារាសម្ដែងដែលមានប្រជាប្រិយភាពជាពិសេសបងប្អូនភាគច្រើនបានស្គាល់ជាលក្ខណៈថាជារាជនីក្រមាជាតារាស្រីដែលបានប្រសពក្នុងការច្នៃប្រឌិតនិងមានសមត្ថភាពខ្ពស់ជាពិសេសលើផ្នែកសម្ដែងអតីតប្រេស៊ីហ្គើលរូបនេះបានធ្វើឲ្យមហាជនជាច្រើនលើកជាច្រើនសាតាមរយៈស្នាដៃរបស់នាងថ្មីថ្មីផងដែរយ៉ាងណាមិញមានការកញ្ញាមីសូនីតាហាក់បីដូចជាស្ងប់ស្ងាត់មិនសូវប្រឡូកក្នុងការសម្ដែងដោយរវល់ជាមួយនឹងមុខជំនាញតរខ្លួនក្នុងនោះផងដែរថ្មីថ្មីនេះតារាសម្ដែងមីសូនីតាបានចូលរួមកម្មវិធីជិតស្និទ្ធ Fiber ទ្រឹស្ដីពីការរក្សាការសម្ងាត់និងទំនាក់ទំនងដែលកម្មវិធីធ្វើការប្រព្រឹត្តឡើងនៅប្រទេសសង្ហបុរីដោយមានការចូលរួមយ៉ាងច្រើនកកកុញពីចំណាក់សិល្បករសិល្បការិនីជុំវិញអាស៊ីដោយកញ្ញាមីសូនីតានិង DJ Nana ចូលរួមតំណាងឲ្យកម្ពុជាក្នុងនោះផងដែរនៅកម្មវិធីនោះផងដែរតារាសម្ដែងមីសូនីតាបានជួបជុំជាលើកនេះជាលើកដំបូងជាមួយនឹងលោកហ៊ីងតាកនដែលជាតារាម៉ូដែលជំនិតមីយ៉ាន់ម៉ាដោយអ្នកទាំងពីរបានធ្វើការថតរូបជាមួយគ្នាពោពេញទៅដោយស្នាមញញឹមនិងកញ្ញាមីសូនីតាបានបង្ហោះរូបជាមួយនឹងតារាមីយ៉ាន់ម៉ាអមជាមួយនឹងសារមួយថ្លៃថា First time with your fiber in SG ព័ត៌មានថ្មីក៏ត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់សូមជួយចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណ